ក្តៅក្តៅមកគ្រប់មកពាន់មកគ្រប់មកពាន់បើវាក៏ក្តៅក្តៅមកគ្រប់បតៃទៅលើផ្លូវទៅលើសួនច្បារទៅលើកាឡានេះនោះវាបាត់បង់ហើយសម្រាប់ធ្លាប់ប្រទានប្រយនៅសុខភាពសៅនឹងថ្ងៃអាទិត្យគឺរដ្ឋបាលខណ្ឌភ្នំពេញនិងសាលានីតិភ្នំពេញបានធ្វើការរៀបចំនៃដំណើរការផ្លូវស្មៅជើងរបស់យើងในចុងសប្តាហ៍សម្រាប់សៅរ៍អាទិត្យទីនេះសូមខ្ញុំជួបមុខឲ្យរដ្ឋបាលខណ្ឌភ្នំពេញនិងសាលានីតិភ្នំពេញក៏សូមគោរពជំរាបជូនទៅដល់លោកស្រីដែលមានយានជំនិះគ្រប់ប្រភេទដែលកំពុងឈប់ចតនៅលើធំផ្លូវព្រះស៊ីសវត្តនិងទីចតភ្លើងព្រះស៊ីសវត្តចាប់ពីរបរសាចតុមុខរហូតមកទល់គ្នានឹងមុខភោជនីយដ្ឋានព្រះសាបបានន័យថាបណ្ដោយផ្លូវព្រះស៊ីសវត្តទាំងសងខាងនិងលើទីចតផ្លូវគឺសូមឲ្យមានការចូលរួមពីសំណាក់អនុលោកស្រីបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាយោគយល់នៅការរៀបចំផ្នែកសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយនៃផ្លូវស្មៅជើងរបស់យើងបាទហើយទៀតសោតក៏សូមជម្រាបជូនទៅដល់អនុលោកស្រីដែលមានលំនៅឋានពាក់ព័ន្ធទៅនឹងការលក់ដូរនិងចិញ្ចើមផ្លូវដែលមានលក់នៅខាងផ្ទះរបស់បងប្អូនក៏ត្រូវឲ្យមានការចូលរួមពីអនុលោកស្រីដែរគឺយើងរក្សាសណ្ដាប់ធ្នាប់ផ្លូវស្មៅជើងនេះគឺអនុញ្ញាតឲ្យលក់1/3ឬក៏50%បាទត្រូវតែមានការរៀបចំឲ្យបានល្អប្រសើរដែរសម្រាប់សម្ព័ន្ធភាពនិងសណ្ដាប់ធ្នាប់របៀបរៀបរយលើផ្លូវស្មៅជើងរបស់យើងបាទសូមឲ្យមានការចូលរួមពីសំណាក់អនុលោកស្រីនិងពាក់ព័ន្ធទៅនឹងការលក់ដូរនិងបងប្អូនដែលមានលំនៅឋាននៅជាប់ផ្លូវព្រះស៊ីសវត្តនេះបាទសូមឲ្យមានការចូលរួមទីពីរទៀតក៏សូមឲ្យបងប្អូនអាជីវករទាំងអស់ដែលមានការលក់ដូរនៅក្នុងស្តុកនិងស្តុកអនុញ្ញាតរបស់រដ្ឋបាលរាជធានីភ្នំពេញអ្នកបងប្អូនដែលអត់ស្តុកបាទក៏ត្រូវតែមានការចូលរួមដែរដើម្បីយើងរៀបចំលក់ដូរទៅតាមស្តុកនីមួយៗតាមស្តង់ដាររបស់រដ្ឋបាលរាជធានីភ្នំពេញបានអនុញ្ញាតហើយនឹងរដ្ឋបាលខណ្ឌបានអនុញ្ញាតឲ្យលក់ដូរមិនត្រូវយកសម្ភារៈផ្សេងមកដាក់តាំងដើម្បីឲ្យបងប្អូនអាជីវករទាំងអស់ពីតាធ្វើយ៉ាងណាដើម្បីចូលរួមចំណែកនៃការរៀបចំផ្នែកសន្តិសុខសម្រាប់ធ្នាប់របៀបរៀបរយនៅឲ្យមានសម្ព័ន្ធភាពលើផ្លូវស្មៅជើងរបស់យើងបងប្អូនអាជីវករដែលលក់ដូរទាំងអស់រាល់ការលក់ដូរក៏ត្រូវឲ្យមានអនាម័យបរិស្ថានល្អជុំវិញកន្លែងលក់ដូរដែរគឺធ្វើយ៉ាងណាដើម្បីយើងទុកដាក់ការសម្បល់ឬសម្បល់នេះដើម្បីជៀសវាងការចោលធ្វើឲ្យបាត់បង់នៅអនាម័យបរិស្ថានជុំវិញលើផ្លូវស្មៅជើងរបស់យើងបាទសម្រាប់រឿងយើងត្រូវវិចារឲ្យបានល្អយើងត្រូវដាក់ក្នុងធុងសម្រាប់ដើម្បីងាយស្រួលក្រុមការងារវិសនាលោកបណ្ឌិតចេញហើយសម្រាប់រាវយើងត្រូវរកធុងស្ពេក្រូធុងជ័រដើម្បីដាក់ទឹកត្រីទឹកសម្លទឹកស៊ីអ៊ីវនេះឡើងឡើងដើម្បីពេញហើយយើងយកទៅចាក់ចោលនៅក្នុងនោះបាទជាវាជាទៅលើការឡាលើគុំការលើសួនដើម្បីបង្កឲ្យមានក្លិនឆ្អែតឆ្អាបជូរប្អូនបាទទីសូមឲ្យមានការចូលរួមនៃអនាម័យបរិស្ថានជុំវិញទៅលើផ្លូវស្មៅជើងរបស់យើងទី3គឺក៏សូមជម្រាបជូនតែថាការលក់ដូរគ្រប់មុខទំនិញមុខម្ហូបយើងត្រូវរក្សាបាទសូមគោរពជំរាបជូនដែរបាទថ្ងៃនេះគឺជំរាបម៉ោង5មក7កំពុងហើយហើយយើងបានដំណើរការរៀបចំផ្លូវស្មៅជើងហើយសូមជូនទៅដល់លោកស្រីដែលមានជំនាញគ្រប់ប្រភេទនៅលើផ្លូវបាទពីការធ្វើយ៉ាងណាដើម្បីរួបរំយកមធ្យោបាយបាទដោយខាងក្រៅរបស់រដ្ឋកំណត់វត្តភាពបាទនៅលើនេះគឺយើងបានដំណើរការមិនទៅហើយបាទគឺមួយចំនួនបាទដូច្នេះសូមឲ្យអនុលោកស្រីដែលមានចំណងមានចំនួនសុខភាពដែលកំពុងជួបចត់នៅលើផ្លូវនេះចាំទៅបាទទៅការរករានឡើងបាទដើម្បីទៅរកកំណត់ខាងក្រៅបាទយើងម៉ោង5ដល់5នាទីនេះយើងបន្តហើយបើយើងបាត់ដំណើរការហើយបាទដើម្បីរៀបចំឲ្យដំណើរការផ្លូវស្មៅជើងរបស់យើងខ្ញុំសូមជម្រាបទៅដល់អនុលោកស្រី
mà này nên một nước là con chốt chót mình trả cho mình lấy chập và phải đi sai sắt cái đó rồi lấy cái buôn cái buôn mà mình phục vụ mình tham gia xa mà mình tục đi tăng thành lớn rồi bong ôm luôn là đại ca phần nói chung mà dùng chút với được online mà cùng đây nhắm đi ạ. Cô nhắm ơi. Cái đó mà đâu có vậy. Bạn chăm sóc chăm sóc luôn bạn. Spicy? Spicy? No, spicy. Có chăm lên không? Có chăm có không? Coffee mà. And one dish. Yeah. One. Má ồn. Món mớn phải không? Thầy Mỹ ơi mua chi tiết mà. Thầy mua con thanh rồi mua Mua bon. Thế nào? How much Lên đi đó con á. Sáng nào? Cắt đây.
มาส่งลูกชนมาโอนบ้านนะโอนบ้านเลยชั่วสัตว์มีดอกบันกองแก้วไอ้นั่นนึกต้องบันนึกต้องขอต้องมึงบันต้องเป็นทุกอย่างวันเลยนั่งกิจการเกี่ยวกับโอนนะตรงสุวรรณนึกต้องตั้งมีดอกบันนั่นบ่คือโอนตรงสุวรรณแบบมีบ้านนึงหายโอนอาจจะจับตรงโครงการเกี่ยวโอนเลยหลายระบบวัฒนธรรมเล่าป่ะไปกาสราป่ะแล้วก็โบราณมาการไปตุนมาในเราเป็นของกองการนั่นคือโครงการยี่ปนโครงการยี่ชมพูบ้านเรียกสาธุโบนะชมประชาชนที่นั่นบอกว่าตรงสุวรรณนะองค์ตรงสุวรรณป่ะไปกองเทพป่ะไปในคืนนั้นมันว่าสร้างมาในสิ่งที่จะเป็นมันระบบโอนเกินเป็นคนกระโดดมาให้ผ่านการได้ยินประมาณนี้ในตรงนั้นผมประกาศตามนั่นเองโอนตอนนั้นจะสลายไงนะว่าสมบูรณ์ôi vậy nó không sao đâu rồi được vài dân ná lên trường đọc mũi bắp này ai ngồi học được cha này kia trong cái bạn thông ông cha thầm mơ thầm sơn này Dạ có để bị cốm cái đây phải bấm đây cơ. chẳng có nuôi con nuôi không mình đi nuôi con nuôi thái đó đó ôi bánh rồi đó saya kan semua. Adik main.
vậy Không nè, liệp phi. Dạ là hả? Tiết. Đấy, cho em xem mà có tiết. Xin lỗi cho na mình luôn. Nhưng prang tra đấy Trong sạch tặng mà nó. Tiết của ba này bóng đá khoai nào. Đặt nhau nó con đặt má. Trong xa mới khi mà anh chặt tầm nó. Bắt 20. Lết đi không nó có bán đây. Làm ăn thôi. Làm mồi. Cho nó tới bán hai. Mà ấy phát đây ấy. Một lần Ê ơi, đừng khát nuôi ra, chân xanh. Em đi vào ngay phải sợ đó mà tờ nó y chuyên mà biết còn nơi chuyên thành nó vẽ mũi ấy nên mũi mày sẽ ra cái máy ổ vẽ mũi vậy trồng trái nam được quay nhắc sang làm khăn chui trong tư nhiều khổ đi thịt chui vậy mấy đâu chứ chặt bẹ thiệt bánh bông sẽ con ao nha đây thái bún mía có hết men ai hay à nè tôi ba một ngày ra buổi kia mà tôi ba một ngày ra buổi kia mà ngày năm nay cái cây cà ập lươn này bọn thon nữa lấy tiền bằng cây cà ra hả luôn thơ mày con thơ màyส้มจูนการไปที่ตามปอนได้รู้ป่ะปอนมาป่ะตามปอนได้รู้ป่ะไอ้เมื่อวานอ่ะเต็งได้ไอ้เนี่ยรู้ป่ะตามปอนมาเนี่ยได้ใบมาเนี่ยป่ะโจรวมแล้วบางคนได้โจรวมอ่ะโจรวมตามปอนเนี่ยรวมบางคนนะรู้ตามมาตามยืนตามป่ะba đơn giản ngon bởi tạm rồi
đây sau tinh thần nữa bà không được ôn ôn có ta biết nó bắt tập này là băng con sót nhưng tập này là băng cũng còn một rồi bà đây mình chưa đúng cái vấn nha bà cái con băng đây nói thôi là nó được ôn được tập này là băng đúng băng con sót nữa nơi ca ông tôi bà cho bọn non ta đây cũng chưa ta ra bà là định thành công là vẫn ôm được ôm nhưng khi không đã ra tôi ôm nó lại nhưng mà không được ôm ba mươi ấy tôi lại là tôi được ban bà còn bà quân
បងជាកូនក្តៅក្តៅមកក្រុមមកពាន់មកក្រុមមកពាន់បងជាកូនក្តៅក្តៅមកក្រុមមកពាន់មកក្រុមមកពាន់បងជាកូនក្តៅក្តៅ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 មកក្រុមមកពាន់មកក្រុមមកពាន់បងជាកូនក្តៅក្តៅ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 មក
ហើយគឺអាចនៅទទួលយកតាមបានបាទនៅវិទ្យាកំពុងតែបាទគឺវិទ្យាប្រាជ្ញបាទគឺតើគុំជាក់ផងណាតើគឺតើទៅអត់តាមនេះបាទគឺយើង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ផលិតឬចែកចាយព័ត៌មានផ្សេងៗឬបំផ្លាញខ្លួនឯងនិងគ្រួសារយើងចូលរួមក្នុងការព័ត៌មានផ្សេងៗចុះលាក់លេខដើម្បីកុំឲ្យខ្លាយទៅក្នុងរងគ្រោះដោយសារព័ត៌មានខ្លាំងខ្លាយយើងត្រូវជឿជាក់ព័ត៌មានមកទៅផ្សព្វផ្សាយនិងចែកចាយបន្ត យើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានខ្លាំងខ្លាយ ដើម្បីកុំឲ្យខ្លាយជារងគ្រោះដោយសារព័ត៌មានផ្សេងៗយើងត្រូវជឿស្គាល់ព័ត៌មានមុននឹងផ្សព្វផ្សាយចែកចាយបន្តយើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានខ្លាំងខ្លាយ មកដល់ហើយបាយញ៉ាំទៅចិត្តជួយឆ្ងាញ់ទៅដល់5ពាន់ទៅដល់5ពាន់មកដល់ហើយជួយចា៎តែវិធីដែលមានក៏ត្រូវស្គាល់នឹងតែចំណុចយើងមានតែចំពោះព័ត៌មានខាងខាង មុននឹងចែករំលែកព័ត៌មានណាមួយសូមគិតបន្តិចសិនថាព័ត៌មាននោះពិតឬខ្លាំងខ្លាយពីនេះទៅពកព័ត៌មានដែលបានច្បាស់លាស់មុនចែករំលែកយើងរួមគ្នាប្រឆាំងព័ត៌មានខ្លាំងខ្លាយ ព័ត៌មានខាងខ្លាយគឺជាកាត់រឿងមិនពិតដែលត្រូវបានគេប្រឌិតនិងផ្សព្វផ្សាយក្នុងទម្រង់ជាអត្ថបទរូបភាពវីដេអូនិងសំឡេងក្នុងគោលបំណងបោកប្រាស់ធ្វើឲ្យជួបច្របល់ក្នុងសង្គមយើងជាយុវជនបដិញ្ញារួមគ្នាប្រឆាំងព័ត៌មានខាងខ្លាយ មុននឹងចែករំលែកព័ត៌មានណាមួយសូមគិតបន្តិចសិនថាព័ត៌មាននោះពិតឬខ្លាំងខ្លាយពិនិត្យប្រភពព័ត៌មានឲ្យបានច្បាស់លាស់មុនចែករំលែកយើងរួមគ្នាប្រឆាំងព័ត៌មានខ្លាំងខ្លាយ ការផលិតនិងចែកចាយព័ត៌មានខ្លាំងខ្លាយធ្វើឲ្យប៉ះពាល់កិត្តិយសបុគ្គល ប៉ះពាល់គ្រួសារសហគមន៍ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ ញ៉ាំពេទ្យដាក់តកអូន 5 បាញ់ទៅឯងញ៉ាំនឹងក្រែបសិនទេអូន អ
anh đi trực tiếp bán Thúng mà chan mà. mướn Chia chúc mà. Ông còn chia chúc mà đấy mà. Mẹ lu ơi, chúc mập ấm á. Để cho cái mắm chia chúc mà mập ấm á. thôi đi Nhà mày muối không? Muối bạn. Lọc tạo rồi chứ. Đấy xong là phía bay cuốn nào. Biết lọc cái này rồi. Xong phải cao bay đi nào. Sao mà muối như này? Ố, quạt nó khó đấy muối không? Cái nào bán nhau quá? Không là salmon mùi kia như mua xem mà. Ở đây. Đọc bán ăn ớt. Ini banyak. salmon lên kia về Nhung. Đang cay cho đang đây rồi. đặt keo Bay đặt cay á chả. mua nước cho độc Bay kia đặt. cán Đây là đặt nhiều bay. Bạn. Mình thì cái Anh ấy ăn này đó. Pi mốc mà mơ. Thấy đông man này.
con đi kia đi kia áo cái môi nữa bơi áo cái môi mau áo môi trong tên thôi nó cũng được.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ค่ามาปล่อยบางแก้วก็มากระมาปล่อยมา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 ค่ามาปล่อย
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ